សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានសង្គមលោកមកផ្លេកការពិតថាបាត់$300,000ស្នងការខេត្តកណ្ដាលប្រមានចាត់វិធានការមួយនេះនៅលើលូរីយ៉ាគឺជនរងគ្រោះឈ្មោះសេងសេរីរតភេទស្រីអាយុ35ឆ្នាំដែលគេស្គាល់ថាលូរីយ៉ាមានទីលំនៅកន្លែងស្ថិតក្នុងភូមិព្រែកតាពៅសង្កាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាលប្រជាជនសង្ស័យមិនស្គាល់អត្តសញ្ញាណគេចខ្លួនសំភារៈបាត់បង់ទូដៃតូចទៅទីគ្មានលុយចំនួន1ពាន់ថោកតាំងចាប់យកគ្មានសមភាពនៃរឿងហេតុការណ៍កាលពីថ្ងៃទី1ខែសីហាឆ្នាំ2020វេលាម៉ោង 10:00 នាទីជនរងគ្រោះនិងក្រុមគ្រួសារព្រមទាំងបុគ្គលិកលោកលេទាំងអស់បានចាក់ចេញពីផ្ទះទៅលេងខេត្តកំពតដោយបានបិទបារ៉ែតភ្លើងបិទទ្វារបង្អួចជនផ្ទះជនក្រោមទាំងអស់ចំណែកជនទី1វិញបានបិទទ្វារតែភ្លេចចាក់សោរួចហើយបានធ្វើដំណើរចេញពីផ្ទះទាំងអស់គ្នាទៅលុះដល់ថ្ងៃទី2ខែឆ្នាំដដែលវេលាម៉ោង11ខែត្រង់វេលាពេលជនរងគ្រោះត្រឡប់មកដល់ផ្ទះវិញទើបដឹងថាមានចោរឡើងចូលលួចទូដៃដូចគ្មានដាក់លុយអស់មួយចំណែកឯទូដៃធំត្រូវបានចោរលើកមកដាក់នៅសម្ភារខាងមុខក្រៅពីនេះពុំមានបាត់បង់អ្វីទៀតឡើយទើបរាយការជូនសមត្ថកិច្ចដើម្បីចុះពិនិត្យកន្លែងកើតហេតុនិងជួយស្រាវជ្រាវរោគមុខសញ្ញាយកផ្ដន់ទាទុះទៅតាមច្បាប់នាងបានប្រាប់ថាចៅមកលួចទូដៃរបស់នាងជិតសុតតៃឡានជិះសុតតៃឡានហើយវាវាយក្រោយផ្ទះដើម្បីចូលទៅលួចលុយរបស់នាងអ្នកនាងបានបន្ថែមទីថាលុយនៅក្នុងទូដៃតូចរបស់អ្នកនាងមានចំនួន$300,000ដែលចៅលួចយកទៅបាត់តែសំណាងល្អនៅទូដៃមួយទៀតក្នុងរឿងនេះលោកបានឲ្យមន្ត្រីចុះទៅដល់កន្លែងកើតហេតុប្រមូលវត្ថុតាងស្ដាប់ចម្លើយម្ចាស់ទីតាំងហើយពិនិត្យពិតប្រាកដមិនមានលុយដែលត្រូវបាត់ខណៈលុយក្នុងទូដៃអត់មានមួយរៀលលោកបន្តថាកាលលូរីយ៉ាលើកឡើងថាបាត់លុយ$300,000ជាការបំភ្លឺការពិតប៉ុន្តែបើបន្តធ្វើអ្វីមិនមានហេតុផលលោកនឹងចាត់ការបន្តទៅតាមច្បាប់តាមពិតការបំពងព័ត៌មានការផ្ដល់ព័ត៌មានคล้ายคล้ายផ្ដល់ដល់សមត្ថកិច្ចក្នុងចេតនាណាមួយក្នុងគោលបំណងបំរើឲ្យផលប្រយោជន៍ខ្លួនអាចជាបទល្មើសក្នុងនោះក្នុងទូគ្មានលុយមួយរៀលលូរីយ៉ាថាចោលលួចទូដៃអស់$300,000តែស្នងការខេត្តកណ្ដាលថាទូគ្មានលុយទេសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា Thank you.